ហើយនេះមកលេងមកប៉ុន្តែមើលកន្លែងចតឡានគេឥឡូវគេមានកន្លែងសម្រាប់អ្នកទៅងន់ហើយយើងមានកូនតូចពីមានកន្លែងពិសេសសម្រាប់យើងមកយើងពិបាកហូបកន្លែងចតហើយមកដល់ឃើញមើលរូបមកហូបគេនៅមកហូបគេនេះក៏ឃើញគឺថាឃ្លានមកហូបគួរឲ្យចង់ញ៉ាំហូបគេនឹងឥឡូវកំពុងអនុញ្ញាតដល់ចូលក្នុងមកថ្ងៃនេះថ្វើការតែកន្លែងឯងអញ្ចឹងសពពេលកន្លែងដើរតាមអត់មានថាតាណាទេគឺថាមហាត្រានៅក្នុងមក ដែលមើលគេលួយបានហើយសំខាន់នេះមកកន្លែងនេះ85កន្លែងនេះ85គ្រីប៊ីគ្រីកាហ្វេនេះដើម្បីទិញនំយកទុកញ៉ាំហើយកន្លែងហ្នឹងគេមាននំច្រើនមុខណាដល់ពេលគ្រាន់តែដើរចូលមកឃើញនៅខាងស្ដាំដៃនេះហាងគេលក់ជាហាងជប៉ុនមើលមកមើលពីក្រៅទៅឃើញមកគេដូចតែនំប៉ុន្តែឥឡូវមើលនំសិនមកទិញនំសិន កូននឹងគេចង់ញ៉ាំអ្នកនំខេកនេះតែហាងនេះគេមានលក់តែនំខេកគេមានលក់មាននំលក់ផ្សេងផ្សេងទៀតណាប៉ុន្តែនំគេគេតុបតែងឲ្យស្អាតក៏ឃើញហើយគួរចង់ញ៉ាំមែនតើតែធ្លាប់ទិញញ៉ាំច្រើនដងហើយនំគេនឹងឆ្ងាញ់ហើយគេធ្វើថ្មីថ្មីណាតែពេលមកទិញច្រើនព្រោះឃើញហើយនំគេតុបតែងស្អាតដល់តែពេលមកអញ្ចឹងទិញច្រើនណាស់ញ៉ាំ เนี่ยนมมันนี่ชิ้นใหญ่เนี่ยนี่ติงนมนี่ใบดงใครเอาแมงโก้นี่ติงมวยให้สอบรีโก้นี่ก็โยสอบรีปีเดี๋ยวเต้เอาแต่มาไกลนั้งจุงก้าอ้อมร้อยดอลลาร์ดองได้ติงมาดองติงเฉินอยู่ตุกยำ